អូអូក៏ឃើញវីដេអូចាស់ចាស់ថ្ងៃខួបកំណើតកូននោះដល់ពេលអញ្ចឹងទៅក៏យកមកកាត់លេងថ្ងៃខួបកំណើតអូនចេញណាខំរៀបចំគ្នាអឺគិតគ្នាមួយប៉ាប៉ាវាថា surprise កូនតែមានបានទៅ surprise ណាបែកធ្លាយដោយសារកូនពៅនេះកូនពៅនេះប៉កែហ្មងខាងអឺអាកំបាំងអីមិនបាច់ឲ្យដឹងទេតែដឹងគឺលាក់មិនចិត្តហ្មងបន្ទាប់មកខ្ញុំក៏គិតគ្នាជាមួយប៉ាប៉ាថាអឺយើងគួរតែទៅរៀបចំកម្មវិធីខួបកំណើតកូននៅណាព្រោះអីខ្ញុំចង់ឲ្យកូនដូចថាខ្ញុំចង់ធ្វើខួបកំណើតឲ្យកូនហ្នឹងកន្លែងស្រស់ស្អាតកន្លែងដូចថាពេលយើងថតរូបទៅវាស្អាតណាវាមើលទៅទេសភាព relax អីចឹងណាទៅក៏ខ្ញុំជ្រើសរើសយកស្ថានភាពមួយនេះទៅ Happy birthday ជីងជីង Happy birthday. Happy birthday. Wish កូន wish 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 wish. Happy birthday. ទឹកចិត្តខ្ញុំជាម្ដាយនៅពេលដែលឃើញកូនពេញចិត្តនៅអ្វីដែលខ្ញុំរៀបចំឲ្យគាត់ណាខ្ញុំនេះក៏សប្បាយចិត្តតាមនឹងដែរនិយាយទៅយើងជាម៉ាក់ជាប៉ានៅពេលដែលឃើញកូនសប្បាយចិត្តណាពិតជាមានក្តីសុខខ្លាំងមែនទែនអរគុណបងប្អូនទាំងគ្នាដែលបានចូលមើលទស្សនាវីដេអូគ្រួសាររបស់នាងខ្ញុំអរគុណជម្រាបលាចាំជួបគ្នាវីដេអូក្រោយ។